الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته تينطا كمتي تفسير القرآن لا سنخاي بيجين نكنون سورة الحجرات يوم نيجين دال آيات تي 13 កាលពីយប់ម្សិលគឺយើងជប់ត្រឹមអាយ៉ាទី12អូធូប៊ីឡៃមីនសៃតានរ៉ាជីមយ៉ាអាយូហានាសអ៊ីនណាខលកណាគុមមិនザគរីវអ៊ុនសាវជាលណាគុមស៊ូបវកបាអ៊ីលលីតាអារហ្វូអ៊ីនណាអាក្រមគុមអិនដាឡៃអតកាគុមអ៊ីនណាឡោះអាលីមុនខាប៊ីរនៅក្នុងអាយ៉ានេះអល់ឡោះសម្លាបានអំពាវនាវថាយ៉ាអាយូហានាសមានន័យថាអោមនោះលោកទាំងឡាយអ៊ីនណាខលកណាគុមមិនザគរីវអ៊ុនសាពិតប្រាកដណាស់យើងបានបង្កើតពួកអ្នកទាំងអស់គ្នាចេញពីបុរសម្នាក់ហើយនិងស្ត្រីម្នាក់មានន័យថាអល់ឡោះសម្លាបង្កើតយើងទាំងអស់គ្នាចេញមកពីឪពុកយើងគឺអាដាមហើយនិងម្ដាយរបស់យើងគឺហាវ៉ាត្រង់កន្លែងនេះគឺបង្ហាញពីសមត្ថភាពដ៏ធំធេងរបស់អាឡោះស៊ុបហានូតាឡាយើងឃើញថាមនុស្សឡើងរាប់ពាន់លានណាស់ប៉ុន្តែប្រភពដើមរបស់គាត់កើតចេញពីឪពុកម្ដាយតែមួយដូចគ្នាអាឡោះស៊ុបឡាបង្កើតអាដាមពីដីហើយក្រោយមកអាឡោះស៊ុបឡាបង្កើតភរិយារបស់គាត់ចេញពីឆ្អឹងជំនីរបស់គាត់ហើយក្រោយមកទៀតអល់ឡោះសម្លាបង្កើតកូនចៅរបស់ពួកគាត់ទាំងពីរគឺចេញពីពួកគាត់ទាំងពីរនេះឯងហើយដែលសោះសាយពេញ dunia នេះហើយត្រង់កន្លែងនេះក៏រំលឹកយើងទាំងអស់គ្នាកុំឲ្យមានមោទនភាពចំពោះគ្នាព្រោះយើងគឺមានប្រភពដើមតែមួយដូចគ្នាទោះជាអ្នកខ្លះគាត់មានអ្នកខ្លះគាត់មានអំណាចអ្នកខ្លះគាត់អាចមានកិត្តិយសខ្ពង់ខ្ពស់អ្នកខ្លះគាត់អាចមានរូបសម្បត្តិល្អនៅខ្លះគាត់អាចកើតនៅប្រទេសដែលរីកចម្រើនប៉ុន្តែគឺកុំភ្លេចថាពួកគាត់គឺកំណើតតែមួយដូចគ្នាទេអញ្ចឹងអត់មានចំណុចណាដែលយើងត្រូវយកមកជាអំនួតលើអ្នកដទៃនោះទេមានន័យថាយើងគឺកើតចេញពីឪពុកម្ដាយតែមួយហើយចំណុចនេះដែរគឺរំលឹកយើងជាអ្នកអ៊ីស្លាមគឺឲ្យចេះអាណិតស្រឡាញ់គ្នាទោះជាគាត់ជាជនជាតិអ្វីក៏ដោយគាត់ជាពុជសាសអ្វីក៏ដោយគាត់កើតចេញពីឪពុកម្ដាយយើងអាដាមតែមួយដូចគ្នាអញ្ចឹងប្រភពដើមរបស់យើងគឺពីបរោះម្នាក់ហើយនិងស្ត្រីម្នាក់គឺអាដាមហើយនិងហាវ៉ាដូចគ្នាវជាលណាគុំស៊ូបវកបាអ៊ីលលីតាអារហ្វូអញ្ចឹងអល់ឡោះប្រាប់ថាបង្កើតពួកអ្នកទាំងអស់គ្នាពីបរោះនិងស្ត្រីបរោះម្នាក់ស្ត្រីម្នាក់ហើយក្រោយមកអល់ឡោះសម្រាប់បង្កើតឲ្យពួកអ្នកមានជាជនជាតិជាពុជសាសហើយនឹងកុលសម្ព័ន្ធជាច្រើនលីតាអារ៉ហ្វូដើម្បីឲ្យពួកអ្នកគឺណែនាំគ្នាស្គាល់គ្នាទៅវិញទៅមកអញ្ចឹងនៅក្នុងរយៈខ្លះបញ្ជាក់ថាអល់ឡោះសម្រាប់បង្កើតអាដាមគឺពីគ្រប់ប្រភេទនៃដីហ្នឹងអញ្ចឹងបានជាមនុស្សកើតមកគឺមានពណ៌សម្បុរខុសគ្នាទៅតាមប្រភេទដីដែលអល់ឡោះសម្រាប់យកមកបង្កើតអាដាមនិយាយតែមានខ្លះសខ្លះខ្មៅខ្លះក្រហមគឺទៅតាមប្រភេទដីដែលអល់ឡោះសម្លាបង្កើតអាដាមហ្នឹងអញ្ចឹងក្រោយមកពុជសាសរបស់អាដាមនេះគឺបានសរសាយពេញផែនដីនេះអញ្ចឹងក្រោយពេលដែលមានពុជសាសច្រើនជនជាតិច្រើនគឺយើងត្រូវណែនាំគ្នាស្គាល់គ្នារស់នៅជាមួយគ្នាអញ្ចឹងកន្លែងនេះមិនបានន័យថាយើងអ្នកស្បែកសត្រូវស្អប់អ្នកស្បែកខ្មៅអត់ទេពួកគាត់គឺកើតចេញពីឪពុកម្ដាយតែមួយដូចគ្នាហើយការដែលអល់ឡោះសម្លាឲ្យយើងមានលក្ខណៈខុសគ្នានេះគឺដើម្បីឲ្យយើងស្គាល់គ្នាចេះរស់នៅជាមួយគ្នាព្រោះជួនកាលការរស់នៅរបស់យើងគឺយើងត្រូវការគ្នាទៅវិញទៅមកគ្មាននរណាម្នាក់គាត់អាចរស់នៅតែម្នាក់ឯងកើតទេគឺគាត់ត្រូវការតំណាក់តំណងគ្នាអញ្ចឹងបានកន្លែងអល់ឡោះសម្លាប្រាប់ថាលីតាអារ៉ហ្វូដើម្បីឲ្យពួកអ្នកណែនាំគ្នាឲ្យស្គាល់គ្នាចេះជួយគ្នាចេះរស់នៅជាមួយគ្នាបំពេញកង្វះខាតគ្នាទៅវិញទៅមកជួនកាលយើងរស់នៅកន្លែងនេះជួនកាលយើងខ្លួនឯងយើងមានបកានេះគេអត់មាន
ជួនកាលគេមានអ្វីមួយដែលយើងអត់មានចឹងកន្លែងនេះគឺបំពេញកង្វះខាតគ្នាទៅវិញទៅមកអ៊ីនណាអក្រមកុមអ៊ីនដល់ឡាហ៊ីអតស្កាកុមពិតប្រាកដអ្នកដែលល្អជាងគេអ្នកដែលខ្ពង់ខ្ពស់ជាងគេនៃពួកអ្នកនៃជាមួយមុខអល់ឡោះស៊ុបហានូតាឡានោះគឺអតស្កាកុមអ្នកដែលកោតខ្លាចអល់ឡោះស៊ុបហានូតាឡាជាងគេចឹងត្រង់កន្លែងនេះអល់ឡោះដាក់ជញ្ជីងមួយសខ្មៅមិនមែនជាជញ្ជីងដើម្បីយកមកវិនិច្ឆ័យថាបុគ្គលណាល្អជាងបុគ្គលណាម្នាក់ទៀតទេខ្ពស់ទាបក៏អត់មានក្រក៏អត់ដែរអញ្ចឹងឌុនយ៉ានេះអល់ឡោះសម្រាប់ផ្ដល់ឲ្យយើងទ្រពនៅក្នុងឌុនយ៉ាអ្នកមាត់នៅក្នុងឌុនយ៉ាអល់ឡោះសម្រាប់ផ្ដល់ឲ្យយើងប៉ុន្តែជញ្ជីងដែលថ្លឹងឋានៈណាល្អជាងអ្នកណាពិតប្រាកដគឺនៅថ្ងៃដែលជួបនឹងអល់ឡោះសុផានូតាឡាគឺអ្នកដែលមានអ៊ីម៉ានខ្លាំងជាងគេអញ្ចឹងមិនមែនបានន័យថាបុគ្គលម្នាក់គាត់រកស៊ីកាន់តែមានហើយម្នាក់ទៀតគាត់ខំដែរប៉ុន្តែអត់មានសោះក្របញ្ជាក់ប្រាប់ថាអ្នកនឹងអត់ដើរតាមផ្លូវអល់ឡោះសម្លាទៅប្រោស៊ីក្ររហូតអត់ទេកន្លែងនេះគឺមិនមែនជាជញ្ជីងសម្រាប់ថ្លឹងជាងទេហើយអ្នកខ្លះដែលគាត់ជួបប្រទេសនៅបាឡាហើយបុគ្គលម្នាក់ទៀតដែលគាត់មិនសូវជួបនៅបាឡាក៏មិនបានប្រាប់ថាអ្នកដែលគាត់ជួបបាឡាច្រើននឹងដោយសារគាត់ឃ្លាតឆ្ងាយពីអល់ឡោះសម្លាឬក៏ដោយសារគាត់អត់ល្អកន្លែងនេះក៏អត់ដែរព្រោះថាបាឡាគឺអល់ឡោះសម្លាគឺជាអ្នកដាក់ជាអ្នកដែលសាកល្បងអញ្ចឹងត្រង់កន្លែងនេះគឺជញ្ជីងតែមួយដែលយើងត្រូវដឹងថាការអ៊ីម៉ានជាមួយអល់ឡោះសុផានូតាឡាការកោតខ្លាចទៅជាមួយអល់ឡោះសុផានូតាឡានៅក្នុងអដីមួយរបស់ស្លាប់ប្រាប់ថានៅថ្ងៃគីយ៉ាម៉ាត់មានបារោះម្នាក់អាឌីមអសមីនបារោះដែលមានធំធាត់ឡាយាស៊ីនូអិនដាឡោះជាណាហ៊ប៊ូដាគ្មានតម្លៃជាមួយអល់ឡោះសុំឡាស្មើនឹងស្លាប់មុខចៃឃើញថាអ្នកតកតនៅឌុនយ៉ាបើយើងឃើញអ្នកគាត់មានធំគាត់មានរូបសម្បត្តិល្អគាត់ខ្ពង់ខ្ពស់សាច់ឈាមគាត់ស្រស់ថ្លាយើងអាចវិនិច្ឆ័យថាអ្នកនេះយ៉ាងម៉េចជាអាចជាតកូលគេអ្នកមានគេទូធាអាចគេល្អប្រសើរជាងអ្នកនេះអ្នកនោះអ្នកខ្លះគាត់អាចគិតអញ្ចឹងប៉ុន្តែជាមួយអល់ឡោះសុលាគឺអត់ទេជញ្ជីងគឺការកាត់ផ្លាជាមួយអល់ឡោះសុលាហើយពេលថ្លឹងអាម៉ាល់មានអ្នកខ្លះលក្ខណៈសម្បត្តិគាត់អញ្ចឹងធំធាត់ប៉ុន្តែពេលដែលថ្លឹងអាម៉ាល់គឺគាត់អត់តម្លៃជាមួយអល់ឡោះសុលាទេអាម៉ាល់របស់គាត់មិនមានតម្លៃស្មើនឹងมันមានទម្ងន់ស្មើនឹងស្លាប់មុខផងអញ្ចឹងកន្លែងនេះគឺយើងជាអ្នកឥស្លាមអញ្ចឹងបានអាយត់មុនអល់ឡោះសុលាហាមឃាត់យើងអំពីការមើលមាក់ងាយដល់អ្នកដទៃការមើលស្រាលដល់អ្នកដទៃនប៊ីប្រាប់ក្នុងអង្គថាជួនកាលអ្នកខ្លះរុបអាសអសអខបរអ្នកខ្លះសក់កត្រឹងនេះតប្រឡាក់ដោយដីយើងឃើញថាយើងមើលគាត់ទៅមរៀលទឹកមុខប្រឡាក់ដីសក់គាត់កត្រឹងប៉ើប្រឡាក់ដីប៉ុន្តែអល់ឡោះប្រាប់ថាម៉េចនប៊ីប្រាប់ថាម៉េចលូអកសមាអាឡាឡោះលាអបរប្រសិនមកគាត់ស្បត់គាត់សុំដូអាអ្វីមួយទៅជាមួយអល់ឡោះសុលាអល់ឡោះសុលានឹងទទួលយកមានន័យថាជួនកាលអ្នកខ្លះមករៀលទេប៉ុន្តែគាត់កាលណាសុំដូអាពីអល់ឡោះសុលាឲ្យអ្វីមួយកើតឡើងអល់ឡោះសុលានឹងទទួលយកដូអាគាត់អញ្ចឹងគាត់យើងឃើញថានៅក្នុងរយៈថាអ្នកខ្លះមិត្តពួកបិលអបវ៉ាប់មនុស្សប្រភេទហ្នឹងអ្នកខ្លះមករៀលដល់ដើរមុខផ្ទះគេមិនហៅចូលលេងទេណាអ្នកខ្លះគេដេញចេញខ្លាចមកសុំអីប៉ុន្តែអ្នកហ្នឹងខ្លះគឺគាត់មានអ៊ីម៉ានជាមួយអល់ឡោះសុផានូតាឡាកាលណាគាត់សុំអ្វីមួយអល់ឡោះសុលានឹងទទួលយកអញ្ចឹងពាក្យសម្ដីរបស់គាត់គឺប្រៃនៅជាមួយអល់ឡោះសុលាមានន័យថាដោយសារអាម៉ាសាឡាហ៍របស់គាត់ដោយសារការតក្វារបស់គាត់ជាមួយអល់ឡោះសុលាគឺមានកម្រិតខ្លាំងអញ្ចឹងគឺយើងមិនអាចមើលងាយមនុស្សឬក៏វិនិច្ឆ័យមនុស្សដោយសម្បកក្រៅទេជួនកាលអ្នកខ្លះគឺស្ថានភាពអញ្ចឹងមានសម័យកាលមួយដែលកើតឡើងនៅក្នុងឥស្លាមមានពេលមួយតំបន់មួយនេះគឺគាត់តំបន់មួយនេះជួបប្រទេសគ្រោះរាំងស្ងួតមនុស្សនៅតំបន់នោះនាំគ្នាប្រមូលផ្ដុំគ្នាសម្យ៉ាងសុំទឹកភ្លៀងពីអល់ឡោះសុផានូតាឡាអល់ឡោះសុលាអត់បញ្ចុះទឹកភ្លៀងឲ្យយើងឃើញថាមានទាំងអ្នកអលឹមមានទាំងអ្នកដឹកនាំមានទាំងមនុស្សសាមញ្ញប្រមូលផ្ដុំគ្នាសុំដូអាពីអល់ឡោះសុលាឲ្យបញ្ចុះទឹកភ្លៀងព្រោះជាជនជួបប្រទេសនៅគ្រោះរាំងស្ងួតនៅសម័យកាលនោះអល់ឡោះសុលាអត់បញ្ចុះទឹកភ្លៀងឲ្យស្រាប់តែក្រោយពេលអ៊ីសាមានបារោះម្នាក់មស្ជីតដែលងងឹតពេលយប់នៅសម័យកាលមុនអត់មានពន្លឺទេបារោះម្នាក់ហ្នឹងគាត់ចូលមកមស្ជីតម្នាក់ឯងហើយមានគេនៅពីក្រោយមស្ជីតតែគាត់អត់ដឹងគាត់សំយ៉ាងសុណិត
ហើយសូមឌូអាពីអល់ឡោះសុលាហើយក៏ស្បត់ថាអល់ឡោះសុលាគឺត្រូវតែបញ្ចោទឹកភ្លៀងឲ្យប្រជាជននៅតំបន់ហ្នឹងពួកគាត់ជួបការលំបាកសត្វពាហនៈជួបប្រទះនៅការលំបាកដោយសារអត់ទឹកពេលហ្នឹងអ្នកដែលនៅខាងក្រៅហ្នឹងគាត់គឺជាអ្នកអលឹមគាត់ថាបរោះនេះហាក់ដូចជាមិនសូវគ្រប់ទឹកគាត់ហ៊ានស្បត់ថាអល់ឡោះសុលាប្រកាសជាបញ្ចោទឹកភ្លៀងឲ្យគាត់ជានរណាពួកយប់គាត់មើលមុខអត់ឃើញទេប៉ុន្តែបរោះនៅមិនតាន់ចេញផុតពីមសិទ្ធផងភ្លៀងក៏បង្អល់ធ្លាក់មកហើយក្រោយមកអ្នកដែលនៅខាងក្រោយនោះគាត់ចង់ស្គាល់ថាតើអ្នកនឹងជានរណាបរោះនោះពេលគាត់ដឹងថាម្នាក់នឹងគាត់មានអ្នកនៅក្រៅមសិទ្ធដែលដឹងថាគាត់ចូលមសិទ្ធសុំដូអាពីអល់ឡោះសុលាគាត់ក៏ចាក់ចេញពីតំបន់នោះហើយបរោះនឹងតាមគាត់សើប្រវត្តិគាត់ថាគាត់ជានរណាអ្នកស៊ីឈ្នួលដេស្បែកជើងឲ្យគេនៅក្នុងតំបន់ហ្នឹងអញ្ចឹងគាត់ជាអ្នកដែលតកវ៉ាប៉ុន្តែគាត់លាក់សមាសភាពរបស់គាត់គាត់ជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុលឡាយើឃើញថាពាក្យសម្ដីរបស់គាត់ជាមួយអល់ឡោះសុលឡាគឺអល់ឡោះសុលឡាទទួលយកដូអារបស់គាត់អញ្ចឹងកាលនេះមានអ្នកអ៊ីម៉ានខ្លះអញ្ចឹងបានរសូលឡាប្រាប់ថាអ្នកខ្លះគឺសក់កត្រើងពើញ៉ៃញ៉ៃគឺមើលគាត់មរៀលដើមមុខផ្ទះគេគឺគេដាញ់ចេញប៉ុន្តែម្នាក់ហ្នឹងកាលណាគាត់សុំអ្វីមួយពីអល់ឡោះសុលឡាគឺអល់ឡោះសុលឡានឹងទទួលយកអញ្ចឹងត្រង់កាលនេះគឺបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាយើងមិនអាចវិនិច្ឆ័យមនុស្សថាអ្នកនេះល្អជាងអ្នកនេះផ្អែកលើសម្បកក្រៅរបស់គាត់ផ្អែកលើទ្រព្យសម្បត្តិរបស់គាត់ផ្អែកលើអ្វីដែលគាត់មានអត់ទេគឺអល់ឡោះប្រាប់ថាមានតែចិញ្ចែងតែមួយគត់គោលការណ៍តែមួយគត់ដែលវិនិច្ឆ័យថាអ្នកណាល្អជាងអ្នកណាមែនពិតប្រាកដគឺការកោតខ្លាចទៅជាមួយអល់ឡោះសុបហានាហូវតាអាឡាអ៊ីនណាឡោះអាលីមុនខាប៊ីរពិតប្រាកដណាស់អល់ឡោះសុលាគឺដឹងបំផុតអាលីមដឹងពីអ្វីដែលយើងលាតត្រាងហើយដឹងពីអ្វីដែលយើងលាក់បាំងគឺអល់ឡោះសុលាដឹងទាំងអស់អល់ឡោះសុលាគឺដឹងទាំងអស់គ្មានអ្វីមួយដែលអាចលាក់បាំងពីអល់ឡោះសុបហានាហូវតាអាឡានោះទេអញ្ចឹងយើងឃើញថាការដឹងរបស់អល់ឡោះសុបហានាហូវតាអាឡាគឺខុសពីការដឹងរបស់មនុស្សឬក៏មកលោកផ្សេងការដឹងរបស់យើងគឺនៅក្នុងកម្រិតជាក់លាក់មួយនៅក្នុងដែនជាក់លាក់តូចមួយដែលអល់ឡោះសុលាផ្ដល់ឲ្យយើងប៉ុន្តែការដឹងរបស់អល់ឡោះសុលាគឺមានលក្ខណៈធំធេងបំផុតនៅក្នុងកូរ៉ានអល់ឡោះសុលាប្រាប់ថាសម្បីតែស្រឹកឈើមួយសន្លឹកដែលជ្រុះពីដើមមកគឺអល់ឡោះសុលាដឹងតែយើងឃើញថាតើប្រៃឈើនៅក្នុងទុនយ៉ានេះប្រមាណច្រើនប្រមាណហើយស្លឹកមួយសន្លឹកដែលជ្រុះមកគឺអល់ឡោះសុលាដឹងហើយអល់ឡោះសុលាដឹងតាំងពីស្ថានភាពមកលោកនៅបាតសមុទ្រនៅក្នុងពេលយប់ដែលងងឹតសួរថាតើមាននរណាដែលមានសមត្ថភាពអញ្ចឹងចឹងការដឹងរបស់អល់ឡោះសុលាគឺមានលក្ខណៈធំធេងចឹងត្រង់កន្លែងនេះក៏ជាការឆ្លើយតបមួយចំពោះបងប្អូនយើងខ្លះដែលគាត់យល់ច្រឡំថានៅពេលដែលយើងទទួលស្គាល់ថាអល់ឡោះសុលានៅលើគាត់ថាកន្លែងនេះជាការប្រៀបធៀបអល់ឡោះសុលាជាប្រាប់ថាអល់ឡោះសុលាមានទីកន្លែងគាត់និយាយអញ្ចឹងឬក៏យើងទទួលស្គាល់ថាអល់ឡោះសុលាមានទិសអ្នកខ្លះគាត់ខ្លាចថាកាលណានិយាយអញ្ចឹងទៅខ្លាចដូចអល់ឡោះសុលាប៉ុន្តែយើងសួរថានៅពេលដែលយើងនិយាយថាអល់ឡោះសុលាដឹងហើយមកលោកដឹងមនុស្សដឹងសួរថាតើដូចគ្នាអត់ចំពោះហាក់មនុស្សមកលោកដែលអល់ឡោះសុលាបង្កើតមកហើយនឹងអល់ឡោះសុលាគឺអត់ដូចគ្នាទេអញ្ចឹងកន្លែងនេះដែលយើងថាអល់ឡោះសុលាដឹងការដឹងរបស់អល់ឡោះសុលាគឺមានលក្ខណៈពេញលេញខុសពីការដឹងរបស់យើងអញ្ចឹងការនៅរបស់អល់ឡោះសុលាលើអារ៉ាសក៏ខុសពីការនៅរបស់យើងដែរអញ្ចឹងយើងកុំគិតថាដូចគ្នាពាក់ព័ន្ធនឹងបញ្ហានោះដោយអល់ឡោះសុលាប្រាប់ថាអល់ឡោះសុលាមើលឃើញអល់ឡោះសុលាឃើញហើយយើងឃើញដែរប៉ុន្តែអត់ដូចគ្នាទេឃើញទាំងពីរហ្នឹងគឺលក្ខណៈអត់ដូចគ្នាទេអញ្ចឹងត្រង់កន្លែងនេះគឺយើងត្រូវទទួលស្គាល់ពីលក្ខណៈរបស់អល់ឡោះសុលាដែលអល់ឡោះបញ្ជាក់ប្រាប់យើងនៅក្នុងកុរអានហើយនប៊ីបញ្ជាក់ប្រាប់យើងនៅក្នុងស៊ុនណាហើយត្រូវបដិសេធការប្រៀបធៀបអល់ឡោះគឺអត់ដូចមក្លោកទេអល់ឡោះសុលាគឺអត់ដូចអ្វីដែលទ្រង់បានបង្កើតនោះទេកាលាទីលអារ៉ាបអាមណាគុលលំទូមីនូវឡាគិនគូលូអស្លាមណាវឡាម៉ាយដខូលលអ៊ីម៉ានហ្វីគូលូប៊ីគុំអល់ឡោះប្រាប់ថាអារ៉ាបកន្លែងនេះគឺអារ៉ាបជនបទកុលសម្ព័ន្ធអារ៉ាបជនបទមួយពួកគាត់និយាយថាពួកយើងមានអ៊ីម៉ានពេញលេញហើយពេលនោះអល់ឡោះសូឡាប្រាប់នប៊ីយើងឲ្យតបជាមួយគាត់ថាគុលលំទូមីនូអោមហម្មាត់ជូនិយាយទៅកាន់ពួកគេវិញថាលំទូមីនូពួកអ្នកមិនទាន់មានអ៊ីម៉ានពេញលេងគ្រប់ជ្រុងជ្រោយទេវ៉ាឡាគិនគូលូអស្លាមណាចូលពួកអ្នកនិយាយថាពួកយើងបានក្លាយជាអ្នកអ៊ីស្លាមហើយពួកយើងទទួលយកអ៊ីស្លាមហើយអញ្ចឹងពាក្យអ៊ីម៉ាននិងពាក្យអ៊ីស្លាមនេះកាលណាយើងនិយាយដាច់ដឡែកពីគ្នាថាយើងអាចនិយាយថាយើងជាអ្នកអ៊ីម៉ានយើងជាអ្នកអ៊ីស្លាមនៃវាដូចគ្នា
การนาวีนเอ้ยกับไล่เข้าคณีได้เอาละมะกอดบ้าเชียร์ปราบธาการนาวีนเอ้ยใบคณีในเวียแต่มวยปัตตาการนาวีนเอ้ยจมูกคณีในเวียเข้าคณีการนาวีจุ่มคณีวีจุ่มคณีผู้เวียใบคณีการนาใบคณีผู้เวียจุ่มคณีกอดจ้องสมนัยเลยอัตนัยพี่อิสลามให้หนึ่งอิมันการนายังนี่ยังแต่ยังชนะอิมันยังชนะอิสลามคือธรรมดาโดยคณีกรมเบียในเปคลาอิมันสมดายเลยจุ่มเนื้อเปียปอนคลายชัดโดยยังในครั้งเดจิบเรลและก็ส่วนนบีอัคบิรนี้อันอิลอิมันเอามุฮัมมัดเชื่อพระคุณของอิมันเป็นน้องนบีพระธรรมจักอัลอิมานุอันทุมินะบิลลาฮ์วะมะลาอิกะติฮิวะกุตุบิฮิวะรอซูลิฮิวัลยามิลอาคิรวะทุมินะบิลกอดริคอยริฮิวะชัรริฮิเอามุฮัมมัดเชื่อนะพระคุณของอิมันเป็นน้องจิบเรลบ้านอํานายคลวนชื่อมนุษย์ให้ส่วนนบียังเป็นน้องนบีบ้านฉลายท่าอิมันคืออันโชคมีนาบิลละคือนักเตะเชื่อจิบุอัลลอฮ์สุลต์ว่ามาละอิกาตฮีเชื่อจิบุมาละอิกาตว่าคุตุบิฮีเชื่อจิบุมาละกิตาบุอัลลอฮ์สุลต์เชื่อจิบุรอซูลให้นั่งในอัคราตให้เชื่อจิบุกะดากะดาร์จังนบีชลายแต่งอ่านนี่คือสัตว์เปียปานังชัดเอาไว้ในเปียปานังชัดเจ้าอิสลามในเปียได้ชุบคืนนี้อิสลามคือจิตุเตอร์สมดายเลยตรงเวอร์ขังไกรอย่างเมื่อในขนมฮะเดทแต่มวยแต่ได้เปียได้จิบเรซูนบียังท่าอัคบิรนี่อันอิสลามโจเนปราบขยมอัมพีอิสลามนบีชลายปีรุกอนอิสลามทั้งพรำลารูมีนกาทุสะไซตุสกอตอัลลอฮฺสิบิจามฮามัดจิรสโอลมีนสลาดมีนสกัดมีนบูมีนกาทัวจีจีอามัลเช่นการนาปีอิสลามให้ดีมันในการนาปราจิมวยคณีเปคละอิสลามสมดายเลยอิมันข้างในเพลชัดวายังในขนมชัดวายังดาราอิสลามเว้นคือสมดายเลยตุงเวอร์ข้างกลางโดยจีสลาดโดยจีไซในขนมกุรอานอัลลอฮฺสุลลาห์กบันอายนยมในศาลานี้ถ้าเชื่ออิมันไหนว่ามาแค่นั้นอัลลอฮฺลิยูดีอัยอิมานะกุมมินิทัลลอฮฺสุลต์อัดบานทัวไอคาดบังที่อิมันบอกคุณเนี่ยหลายนี่คือจังสมัยเลยศาลาพุทธาสบัดคราบเป็นอัลลอฮฺสุลต์ประชาวัยอ้อยสมยังใบมารกแกะบะในมัสยิดฮารอมกอดก็มีการชงอัลธาเจ้าสมยังกอดปีมุนดาคลอบใบแต่ใบเติมมักดิสในฟิลิสตินอัลลอฮ์คิดอย่างไรจะรับประทานพรบนอ้อยโดยยังได้หรืออัดวิญญาณอัลลอฮ์ประทานมาคานอัลลอฮ์ลิยูดีอัลอีมานะกุมอัลลอฮ์สุลต์มันอ้อยการสลัดว่าผู้นับปีมนุษย์คือขาดบังนุตีเจ้ากลายนี้เป๊ะละสลัดคือแก้วชิมาทัชีอิมันนี่แทชีอามัลเจ้ามันขนมอัลลิสุนนะวะจามะกอลจุมเนื้อรบอัลลิสุนนะวะจามะอิมันคือกอทาเกาลุมบิลลิซานคือการโพลนั่งดาดถ้ายังเชื่อชิมุอัลลอฮ์สุลต์วัตถะคาดุมบิลจานันคือจิกาเชื้อและการเชิญบีขนมชัดวะอามะลุมบิลอาร์คานวัลจาวาเรียให้นังจิกาอามัลดอยกายวิกาดอยกายวิกาให้นังเอาแวะบ่อยยิงจังมีนใบนังบันครบและขณะในอิมันมีในทางแต่มีนชุมเนื้อขนมชัดเพื่อยื่นการนัดตัวยาอิสลามทูจีศาสนายื่นอายกอดอย่างไม่โพลปีละอิลาฮิลลอฮ์มุฮัมมัดุรอซูลุลลอฮ์มีในทางคราวไปเชื่อตระเฮียนโพลหายคราวเปรโพลให้อย่างไม่ช่วยอย่างไม่ไอ้กาโพลว่ายังบัจเจทาวีเปิดหรือมันเปิดอามัลตามคาในน้อมบอกเพียงหนึ่งเจ้าบ้านบัจเจพระท้าอิมันบุคคลนั้นคือเป็นหลิงเจ้านี่จิกาบานชายเปียอิสลามนั่งอิมันคานาจูบคณีในขนมกลายแต่มวยหายในขนมอิสลามเก็บบานชายลุ่มดับศาสนาเก็บอาชีพธรรมราชที่บุตรดินลุ่มดับลุ่มดาวในศาสนาที่ก็กลมรัดในศาสนาบอกยังฉีบใบที่มวยอิสลามอิสลามอันในทาอามีในทาชีดอำนาจการดำรงในอิมันโดยอาหรับมันจึงก็สมบูรณ์อาหรับก็ทำเชื่ออิสลามก็ยึดทาผู้ก็มีอิมันหายเป็นอัลลอฮ์สุนัตตอบอันนบียังตอบไว้ทาผู้นั้นตอบมีอิมันเดี๋ยวปัตตาเตรนยึดทาผู้ยังบ้านตัวยาวอิสลามคือจีศาสนาไม่ได้ทาอำนาจการดำรงในอิมันให้อิมันนู้คือดำนาจการเป็ดกระดาลมีทาคราวเป็ดบุคคลนั้นก็เรื่องอิสลามให้อิมันก็อาจจุ่มเนื้อก็ตบงนี่การลางติดกอดเชียนดอลำนาคาติปีคือเกี่ยวชัวทาอิมันหายหนึ่งเป้ละกอดดอลกุมรัดกุมปูลในอิมันคือในครองอิสลามเกี่ยวชัวทาเอฮซานไม่ได้ทากุมรัดกุปูบุมพอดในอิมันจะเป็นในครองกุรอานอัลลอฮฺประทานมาอินนัลลอฮฺยูฮิบุลมุฮซินีนอัลลอฮฺสุลต์สลันยะดาลเอฮซานคือเนี่ยดอลกุมรัดกุมปูลในอิมันบอกก่อนหายหนึ่งเป้บันอันยิมในเอฮซานนี่ทำไว้เนี่ยนะดอลกุมรัดนั่งอันตะบุดัลลอฮฺแค่อันนักตาระฟะอิลลัมตะกุนตะรอฮูฟะอินนะฮูยะรอกเนี่ยดากอดฝึกอิบาดะห์ชิมูอัลลอฮ์ซุบฮานะฮูวะตะอาลาคือหาโดจีกอดกําปุ้งแต่มือเคยอัลลอฮ์ซุบฮานะฮูวะตะอาลา
មានន័យថាគាត់ធ្វើអីក៏ដោយអ្នកខ្លះតែគាត់ចង់ផឹកស្រាលើកៅស្រាមកគាត់ដាក់ទៅវិញផឹកទៅឲ្យរួចហើយអីព្រោះព្រះជាម្ចាស់ដែលជាអ្នកដាក់ទោសគាត់ដែលជាអ្នកផ្ដល់ផលបងគាត់កំពុងតែមើលឃើញគាត់នៅពេលគាត់ចង់កេងប្រវាញ់គេគាត់ធ្វើអត់ទៅរួចដោយសារអីគេគាត់ដឹងថាអល់ឡោះសូឡាកំពុងតែមើលឃើញគាត់នៅពេលគាត់ចង់ស៊ីណាពេលខ្លះគាត់នៅកន្លែងស្ងាត់តែពីរនាក់ប៉ុន្តែគាត់ធ្វើទៅរួចដោយសារអីគេដោយសារគាត់ដឹងថាអល់ឡោះសូឡាកំពុងតែមើលឃើញគាត់អញ្ចឹងអ្នកដែលគ្រប់ទង្វើរបស់គាត់គាត់ធ្វើដោយអ៊ីម៉ានយ៉ាងច្បាស់រើសត្រូវខុសដោយផ្អែកលើគោលការណ៍ថាអល់ឡោះសូឡាកំពុងតែមើលឃើញគាត់នេះគឺគាត់ដល់កម្រិតអេះសានអញ្ចឹងបាននាវីអានយមន័យថាអន្តអ៊ូដុលឡោះកានណាកាតារ៉ាអ្នកធ្វើបារាជីវអល់ឡោះសូឡាដូចជាអ្នកកំពុងតែមើលឃើញអល់ឡោះសូឡាហ្វៃឡាំតគុនតារ៉ាហ៊ូហ្វៃណាហ៊ូយ៉ារ៉ាប្រសិនបើនៅក្នុងជាក់ស្ដែងទោះជានៅក្នុងជាក់ស្ដែងអ្នកមិនបានមើលឃើញអល់ឡោះសូឡាប៉ុន្តែអ្នកជឿជាក់យ៉ាងច្បាស់ថាអល់ឡោះសូឡាកំពុងតែមើលឃើញយើងឃើញថានៅសម័យកាលមុនមានបារោះម្នាក់គាត់ស្រឡាញ់ស្ត្រីម្នាក់ពេលនោះគាត់ទៅតឹងគេរៀបការគេអត់ព្រមជាដូនមួយរបស់គាត់នៅសម័យកាលមុននៅក្នុងអទេសហេពាក់ព័ន្ធនឹងតវ៉ាសុលស្រាប់តែពេលមួយស្ត្រីនោះគាត់ជួបបញ្ហាសេដ្ឋកិច្ចនៅក្នុងគ្រួសាររបស់គាត់គាត់ធ្លាក់ក្រគ្រួសាររបស់គាត់ធ្លាក់ក្រគាត់ក៏មកពឹងបារោះដែលស្រឡាញ់គាត់នឹងត្រូវការលុយកាក់ដើម្បីជួយគ្រួសាររបស់គាត់ពេលនោះបារោះនោះគាត់ថាគាត់ជាអ្នកមានអ៊ីម៉ានជាមួយអល់ឡោះសូឡាប៉ុន្តែដោយសារការស្រឡាញ់គាត់ថាគាត់ឲ្យប៉ុន្តែតើស្ត្រីនឹងយល់ព្រមស៊ីណាជាមួយគាត់ពេលនោះស្ត្រីនឹងយល់ព្រមហើយគាត់ក៏ឲ្យលុយស្ត្រីនឹងនៅពេលដែលគាត់ប្រងធ្វើសកម្មភាពស៊ីណានឹងស្ត្រីនឹងគាត់រំលឹកមួយម៉ាត់អ៊ីតតាគីឡាមានន័យថាជួនៈកោតខ្លាចអល់ឡោះសូឡាជួនៈគុំរួមដំណេកជាមួយខ្ញុំលើកលែងតែតាមវិធីស្រោបច្បាប់គាត់គ្រាន់តែលើពាក្យថាជួកោតខ្លាចអល់ឡោះសុផានូតាឡាបរោះនោះគឺដោះលែងស្ត្រីនេះយំចាក់ចាញ់ពីស្ត្រីនេះព្រាមនៅពេលដែលគេរំលឹកពាក្យអល់ឡោះសុផានូតាឡាគឺគាត់មានការភ័យខ្លាចកន្លែងហ្នឹងអញ្ចឹងនេះគឺជាស្ថានភាពអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាដែលគាត់ដឹងច្បាស់ថាអល់ឡោះកំពុងតែមើលឃើញគាត់ប៉ុន្តែពេលខ្លះអាចត្រូវសៃតានបោកប្រាស់គាត់ប៉ុន្តែនៅពេលដែលមានគេរំលឹកព្រាមគឺគាត់ចាប់ផ្ដើមនឹកឃើញឡើងវិញហើយគាត់មានការភ័យខ្លាចទៅជាមួយអល់ឡោះសូឡាអញ្ចឹងលំដាប់ទី3នៃអ៊ីម៉ាននៅក្នុងអ៊ីស្លាមឬក៏លំដាប់នៃសាសនានៅក្នុងសាសនាអ៊ីស្លាមនេះគឺគេឲ្យឈ្មោះថាអេះសានគឺអ្នកដល់កម្រិតខ្ពស់បំផុតនៃអ៊ីម៉ានអញ្ចឹងពាក្យអ៊ីម៉ានអ៊ីស្លាមលំដាប់ដំបូងអ៊ីម៉ានលំដាប់ទី2ហើយអេះសានគឺជាលំដាប់ខ្ពស់បំផុតនៃអ៊ីម៉ានដែលយើងឃើញនៅក្នុងអាយាត់កូរ៉ានជាច្រើនគឺអ្នកអល់ឡោះសូឡាស្រឡាញ់អ្នកដែលមុស៊ីនីនហើយអ្នកខ្លះក៏បកថាជាអ្នកដែលធ្វើល្អទាំងឡាយទាំងវើល្អកន្លែងនេះគឺសំដៅលើអ្នកដែលដល់កម្រិតកំពូលនៃទាំងវើល្អមិនត្រឹមតែទាំងវើធម្មតាទេគឺមុស៊ីនីនកន្លែងនេះគឺអ្នកដែលគាត់ចិត្តរបស់គាត់គឺផ្ដោតលើអល់ឡោះសូឡាហើយដឹងច្បាស់ថាអល់ឡោះឃើញគាត់គ្រប់ពេលវេលាហើយធ្វើអ្វីក៏ដោយក៏ប្រុងប្រយ័ត្នហេតុអីព្រោះថាអល់ឡោះសូឡាកំពុងតែឃើញគាត់ដូចយើងនៅក្នុងបន្ទប់មួយគេដាក់កាមេរ៉ា4 5តាមដានសកម្មភាពយើងក្នុងនោះហើយគេប្រើយើងឲ្យធ្វើអានេះធ្វើអានោះតខោគេនឹងដាក់ទោសយើងសួរថាយើងហ៊ានធ្វើខោអត់នៅពេលកាមេរ៉ាតាមយើងជាប់អញ្ចឹងអត់ទេអញ្ចឹងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាគឺគាត់ស្ថានភាពរបស់គាត់គឺអញ្ចឹងដឹងច្បាស់ថាអល់ឡោះសូឡាគឺកំពុងតែមើលឃើញគាត់ Wa in tuti'u Allah wa rasulahu la yalitkum min a'malikum shay'a inna Allah ghafurur rahim អល់ឡោះសូឡាប្រាប់ថាប្រសិនបើពួកអ្នកតោះអត់ជាមួយអល់ឡោះសូឡានឹងរ៉ាសូលឡាយាលីតគុំមិនអាម៉ាលីគុំសៃអាអាម៉ាលដែលពួកអ្នកធ្វើគឺអត់ខាតបងបន្តិចនោះទេអ៊ីនណាឡោះហ្គាហ្វូររ៉ាហ៊ីមបិទប្រកាសអល់ឡោះសូឡាគឺជាអ្នកដែលអភ័យទោសហើយនឹងអាណិតស្រឡាញ់បំផុតត្រង់កន្លែងនេះយើងឃើញថាម៉េចមានអ្នកខ្លះក៏ថាសម្យ៉ាង5ពេលសម្យ៉ាង1ពេលមកផ្ទះវិញដដែលអត់មានលុយអីកើនអត់មានទ្រព្យអីកើនដដែលជួនកាលអ្នកខ្លះបួសមួយខែរ៉ាម៉ាដនបួសចប់អត់មានឃើញអីមកទ្របមកជាក់ស្ដែងចំពោះអ្នកដែលគាត់ចង់ធ្វើអ្វីមួយឃើញជាក់ស្ដែងប៉ុន្តែអល់ឡោះសូឡាសន្យាច្បាស់ថាអ្វីដែលយើងធ្វើគឺអត់ខាតបង់ទេតូចប៉ុនក្របស្បៃប៉ុនលំអងទូលីទាំងមូលល្អអល់ឡោះសូឡានឹងផ្ដល់ឲ្យយើងវិញអញ្ចឹងអត់អាចថាអល់ឡោះសន្យានប៊ីសន្យានៅក្នុងអទេថាពេលដែលមកសម្យ៉ាងយ៉ាងម៉េចពេលដែលយើងឈានមកជំហានមកសម្យ៉ាងអល់ឡោះសូឡាផ្ដល់ផលបន្តពីការចាក់ចែងមីទេសការយកសម្យ៉ាងទឹកសម្យ៉ាងចែងមីទេសមកដល់កន្លែងនេះពេញលេងអត់មានខាតបងទេប៉ុន្តែក្រនតែពេលវេលាដែលអល់ឡោះសូឡាតបស្នងគឺមិនតាន់មកដល់នៅថ្ងៃគីយ៉ាម៉ាត់តែពេញលេងអញ្ចឹង
អត់ស្មើគ្នាទេអ្នកខ្លះថាតោនេះសម្យ៉ាងរហូតនៅតែខ្ទោមដដែលហើយម្នាក់នោះអត់ដែរសម្យ៉ាងផងគាត់មានជាងផងពេលខ្លះអញ្ចឹងកន្លែងនេះគឺមិនមែនជាជញ្ជីងទេនៅពេលគេទទួលបានការតបស្នងគឺនឹងឃើញមានភាពខុសគ្នាប៉ុន្តែពេលនេះគឺជាពេលសាក់លបងមិនទាន់ឃើញការតបស្នងនោះទេអ្នកតកសតកឬសកាត់ទ្របរបស់គាត់ដល់100មកសកាត់បាត់ពីទ្របរបស់គាត់គឺឃើញបាត់ហើយនវីប្រាប់ថាទ្របសកាត់អត់បាត់បង់ទេទ្របសតកអត់បាត់បង់ទេជាការពិតទ្របនឹងបាត់ពីគាត់នៅកន្លែងនេះប៉ុន្តែអល់ឡោះសុលាយកទៅបដោះឲ្យគាត់នៅកន្លែងផ្សេងដូចយើងយកលុយរបស់យើង100ទៅដាក់នៅធនាគារมันបាត់ពីផ្ទះរបស់យើងប៉ុន្តែវានៅខាងធនាគាររក្សាឲ្យយើងដដែលអញ្ចឹងពេលដែលយើងសកាត់ពេលដែលយើងសតកវាបាត់ចេញពីយើងប៉ុន្តែទ្របនោះគឺអល់ឡោះសុលារក្សាទុកឲ្យយើងដដែលនៅថ្ងៃដែលយើងត្រូវការប្រើវាអល់ឡោះសុលានឹងផ្ដល់ឲ្យគឺនៅថ្ងៃដែលជួបនឹងអល់ឡោះសុលាពេលដែលយើងចេញពីឌុនយាអញ្ចឹងអាម៉ាល់ល្អរបស់យើងគឺអត់បាត់បង់ទេអត់ខាតបង់ទេកុំគិតថាយើងខាតបង់អ្នកខ្លះគាត់ថាមកសម្យ៉ាងមកវកទូជាការគេចំណាយពេលវេលាហ្នឹងគេអាយរ៉ូស៊ីគេលក់ដូរបានចំណេញជាការពិតទ្របដុនយ៉ាហ្នឹងគឺមិនអាចប្រៀបធៀបនឹង2រកាតឬក៏4រកាតដែលយើងសយោទៅជាមួយអល់ឡោះសូឡាអត់បានទេសំបីតែទ្របដុនយ៉ាទាំងមូលកុំថាឡើយទ្របបន្តិចបន្តួចដែលយើងរកបាននៅក្នុងមួយពេលហ្នឹងក្នុងមួយពេលហ្នឹងនៅពេលប្រាប់ថាម៉េចរកអត់ الفجر خير من الدنيا وما فيها ពីររកាត់មុនសម្យ៉ាងសុវោះនេះល្អជាងឌុនយ៉ានឹងទ្របនៅក្នុងឌុនយ៉ានេះទាំងអស់អញ្ចឹងអាប៉ះឡាវានឹងប្រមូលទ្របឌុនយ៉ានេះទាំងអស់តាំងពីអាដាមរហូតដល់ថ្ងៃគីយ៉ាម៉ាត់គឺមិនស្មើនឹងពីររកាត់សុណិតដែលយើងសយោតជាមួយអល់ឡោះសុណិតនៅមុនវកទូសុវោះនេះទេអញ្ចឹងកន្លែងយើងជឿជាក់ថាយើងធ្វើគឺមានអល់ឡោះសុណិតក៏ត្រាទុកឲ្យយើងប៉ុន្តែក្រំតែពេលនេះយើងមិនតន់ដល់ថ្ងៃទទួលអានឹងតោះដល់ថ្ងៃទទួលអានឹងជឿជាក់យ៉ាងច្បាស់អល់ឡោះប្រាប់ថាឡាយ៉ាលិកុមមិនអាម៉ាលិកុមសៃអាអត់ខាតបងទេអាម៉ាលរបស់ពួកអ្នកអ៊ីនណឡោះហ្គហ្វូររ៉ាហ៊ីមពិតប្រាកដអល់ឡោះសូឡាគឺជាអ្នកដែលអភ័យទោសហើយនឹងអាណិតស្រឡាញ់បំផុតអ៊ីនណមលមូមីនូនអល់ឡាឌីនអាម៉ានូប៊ីឡាហ៍វ៉ារ៉ស៊ូលីហ៊ីធុមម៉ាលមយ៉ាឆាប៊ូវ៉ាជាហាឌូប៊ីអំវ៉ាលីហ៊ីមវ៉ាអំហ្វូស៊ីមហ្វីសាប៊ីលីឡាហ៍អូឡាអ៊ីកាហ៊ុមស៊ាដីកូនអល់ឡោះប្រាប់ថាពុទ្ធប្រកបអ្នកដែលមានអ៊ីម៉ានទាំងឡាយគឺអ្នកដែលជឿជាមួយអល់ឡោះហើយនឹងរសូលរបស់ទ្រង់ស៊ុមម៉ាលាមយ៉ាតាប៊ូក្រៅមកគាត់អត់មានការមន្ទិលសង្ស័យអត់មានការសពិចសពិលសង្ស័យអ្នកខ្លះនៅសម្យ៉ាងបានប៉ះឡាមែនអត់សម្យ៉ាងទៅវិញឃើញទេអ្នកខ្លះអាចគិតនៅក្នុងចិត្តគាត់ថាអល់ឡោះមានមែនអត់ធ្វើអាម៉ាលរហូតតែមិនដាល់មើលឃើញអ្នកខ្លះថាអត្របសកាត់របស់គាត់បានប៉ះឡាមែនអត់កាលណាចិត្តមានការសង្ស័យបែបនេះគឺអ្នកហ្នឹងគឺកាហ្វិរព្រោះថាអ្នកដែលមានអ៊ីម៉ានគឺចិត្តគាត់អ៊ីម៉ាន 100% អ៊ីម៉ានគេអត់អាចទទួលយក 50% អត់ថាអ្នកខ្លះនៅសង្ស័យ 50% ជា 50% ស្រាមអត់ទទួលយកទេអល់ឡោះស្រាមអត់ទទួលយកទេកាលណាអញ្ចឹងបានអល់ឡោះស្រាមបានដាក់ក្នុងចំណោមប្រការដែលនាំឲ្យខូចអ៊ីម៉ានទាំង10គឺនៅក្នុងចំណោមនោះគឺអសកុបិទីនការមន្ទិលសង្ស័យនៅក្នុងសាសនាអល់ឡោះសូឡាអល់ឡោះមានមែនអត់សម្យ៉ាងបានប៉ះឡាមែនអត់អាទង្វើល្អដែលយើងធ្វើនេះបានប៉ះឡាមែនអត់កាលណាបុគ្គលម្នាក់គាត់មានចិត្តអញ្ចឹងគាត់ជាអ្នកកាហ្វិរគឺត្រូវតោបាត់ជាមួយអល់ឡោះសូឡាទង្វើនេះគឺមុតតាចេញពីអ៊ីស្លាមឡើយអល់ឡោះប្រាប់ថាអ្នកដែលមានអ៊ីម៉ានគឺអ្នកដែលជឿនៅអល់ឡោះសូឡាហើយនៅរ៉ាសូលសុំម៉ាលាមយ៉ាតាប៊ូហើយមានការសង្ស័យទេមិន50 50ទេជាអ្នកខ្លះដែលយើងនិយាយមិញថាអ្នកដែលអ៊ីម៉ានពិតប្រកបជាអល់ឡោះសុលាជឿជាក់យ៉ាងពិតប្រកបជាមួយអល់ឡោះសុលាអ្នកដែល50 50គាត់អាចបោកមនុស្សបានគាត់សម្យ៉ាងគាត់បួគាត់សកាត់ប៉ុន្តែជាមួយអល់ឡោះសុលាគឺគាត់អាចបោកប្រាស់បានទេហើយនៅក្នុងអ៊ីម៉ានគេអាចទទួលយក 10% 20% នៃអ៊ីម៉ានអាចទទួលយកទេអាចជឿខ្លះសង្ស័យខ្លះអត់ទេនៅក្នុងឥស្លាមគឺអត់ទេកន្លែងនេះគឺមុរតិតវាជាហដូបីអំវ៉ាលីវ៉ាំហ្វូសិមហ្វីសាប៊ីលឡាហើយអ្នកដែលអ៊ីម៉ានដែរគឺជាអ្នកដែលតស៊ូលះបង់ក្នុងផ្លូវអល់ឡោះសុលាដោយទ្រព្យសម្បត្តិនឹងខ្លួនប្រាណរបស់គាត់អូឡាអ៊ីកាមុសាដេគូនអល់ឡោះប្រាប់ថាអ្នកនោះហើយគឺជាអ្នកដែលទៀងត្រង់ពិតប្រាកដគឺជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដហើយនៅក្នុងចំណោមអ្នកដែលអះអាងថាជាអ្នកដែលមានអ៊ីម៉ានមានអ្នកខ្លះអ៊ីម៉ានពិតមានអ្នកខ្លះអ៊ីម៉ានតែសបកក្រៅដើម្បីមនុស្សប៉ុន្តែអល់ឡោះសុលាគឺដឹងហើយនឹងទូទាត់គាត់វិញតាមអ្វីដែលជាទង្វើរបស់គាត់តាមអ្វីដែលជាអ៊ីម៉ានពិតប្រាកដរបស់គាត់នៅសម័យកាលសាហបាត់ខ្ញុំចាំមិនខុសទេដូចជាអាប់ដុលឡោះប៊ីនអ៊ូម៉ាររ៉ាឌីអល់ឡោះអានហ៊ូម៉ាពេលនោះមានគេនិយាយទៅកាន់គាត់ថាម៉ាអក្តារលហុជាចមានន័យថាដោយសារឃើញអ្នកទៅធ្វើអាយីច្រើនគាត់និយាយថាអ្នកធ្វើអាយីច្រើនណាស់សម័យឥឡូវមានន័យថាអាយីច្រើនមែនតើសម័យឥឡូវពេលនោះគាត់ក៏តបវិញថាក៏និយាយថាអាយីច្រើន
ត្រូវនិយាយថាម៉ាអក្សររុកាបម៉ាអកលលហុជាតក៏ថាត្រូវនិយាយថាអ្នកធ្វើដំណើរទៅធ្វើហជីច្រើនមែនទែនប៉ុន្តែហជីពិតប្រាកដគឺតិចមែនទែនចេះនិយាយថាអ្នកទៅធ្វើហជីច្រើនប៉ុន្តែអ្នកដែលហជីបើគាត់ត្រឹមត្រូវអល់ឡោះស៊ូឡាទទួលយកគឺតិចដូចសម័យកាលយើងចឹងអ្នកដែលអះអាងថាគាត់ជាអ្នកអ៊ីម៉ានជាអ្នកអ៊ីស្លាមគឺច្រើនប៉ុន្តែអ្នកដែលអ៊ីស្លាមពិតប្រាកដអ្នកដែលអ៊ីម៉ានពិតប្រាកដគឺតិចចេះមករ៉ាសូលឡាប្រាប់នៅក្នុងហាឌីសអន្តមូសាកោសាអ៊ីសៃលដែលអ៊ីស្លាមខ្សោយគណៈពេលដែលអ៊ីស្លាមមានចំនួនច្រើនពួកយើងច្រើនដូចសម្រាមនៅលើផ្ទៃទឹកដូចជាពពុះនៅលើផ្ទៃទឹកពពុះមិនទឹកទេសម្រាមនៅលើផ្ទៃទឹកមើលទៅស្មានថាសម្រាមនឹងពេញបលាយពេញអីតោះតាមពិតនៅតែលើមិនតិចនឹងអញ្ចឹងអ្នកអ៊ីស្លាមប្រសិនបើគាត់មានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសូឡាហើយបរិមាណចំនួនច្រើនដូចនៅក្នុងទុនយានេះសម័យកាលបច្ចុប្បន្ននេះគាត់ប្រកាសជារឿងមមជាងគេបំផុតនៅក្នុងទុនយាប៉ុន្តែដោយសារអ៊ីស្លាមតែសបកក្រៅនៅលេឡំជាមួយនឹងអ្នកអ៊ីស្លាមពិតប្រកាសដែលធ្វើឲ្យអ្នកខ្លះយល់ច្រឡំថាអ្នកអ៊ីស្លាមពិតនឹងច្រើនអ្នកអ៊ីស្លាមពិតនឹងច្រើនប៉ុន្តែធៀបពិតអ្នកអ៊ីស្លាមពិតប្រកាសគឺតិចតួចប៉ុន្តែអ្នកដែលអះអាងថាខ្លួនគាត់ជាអ្នកអ៊ីស្លាមនោះគឺមានចំនួនច្រើនហើយអល់ឡោះសូឡាគឺអត់មានឲ្យដូចគ្នាទេស្ថានភាពអ្នកទាំងពីរនឹងអល់ឡោះសូឡាអត់មើលទៅលើសបកក្រៅមើលទៅលើពាក្យសម្ដីតវ៉ាប្រកែកអត់ទេអល់ឡោះសូឡានឹងទូទាត់តាមអ្វីដែលមាននៅក្នុងចិត្តគាត់ថាតើវាស្របនឹងអភិបខាងក្រៅរបស់គាត់ហើយបើខុសខាងក្រៅផ្សេងខាងក្នុងផ្សេងអល់ឡោះសូឡាអត់ទទួលយកទេអញ្ចឹងបញ្ហាអ៊ីម៉ាននេះគឺចាំបាច់ជឿជាមួយអល់ឡោះសូឡាគេអត់ទទួលអ្នកខ្លះ 90% ជឿនៅតែ 10% សង្ស័យក៏អល់ឡោះសូឡាអត់ទទួលយកដែរខ្លាញ់គឺត្រូវតែ 100% អល់ឡោះសូឡាមានពិតប្រកបនប៊ីយើងមហាម៉ាត់ជារ៉សូលរបស់អល់ឡោះសូឡាពិតប្រកបយើងក្រោយពេលស្លាប់នឹងត្រូវគេជំនុំជម្រះយ៉ាងពិតប្រកបនៅថ្ងៃគីយ៉ាម៉ាត់សុរកានិងនរកាគឺមានពិតប្រកបបើសង្ស័យចំណុចណាមួយនៃបញ្ហាប្រព័ន្ធអ៊ីម៉ានជាមួយអល់ឡោះសូឡាគឺអល់ឡោះសូឡាអត់ទទួលយកទេករណីហ្នឹងចេះយើងផ្អាកទៅនឹងសិនសល្លឡោះអាឡានប៊ីណាមហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហាប៊ីអិចម៉ាអ៊ី